ងអង្គអង្គរហតសំពុតណៃភគវតស្វែងរកធគឺពោធិញាតណាស្ពាតបវងប្រសាទណៃនេះក៏ផ្លូវទៅនឹបពាតកុំអាយព្រះធរល្អឧត្តមអង្គព្រះថ្ងៃបរពពោធិញ្ញាណសម្ដែងជាច្បាប់សិលនឹកទៀត8មើតណាយ4ពាត់ព្រះអធម្មខាត់គុំអាយព្រះសង្ឃតិតថិសិលចាក់ផុតណាយមន្ទិលបរិសុទ្ធស្មន្ត្រួតត្រងសិក្ខាបទកំណត់កាត់អង្គព្រះកាយធម្មខាត់ជីអតីតាំងអ្នកមោអោមាត់ធ្យារតថស័កអរង្កណត្តយស័កសាធុង្កាំងព្រះពុទ្ធណាយព្រះធរប្រសង់ជាកំឡាក់ញ៉ាំងមេតណាយដូចជាងឈ្នះមាសត្វត្រូវគោរពញាតមិត្តទាំងជាតិនៃឆ្ងាយយុទ្ធជនទាំងឡាយដ៏ហានខ្លាសិល្បៈអាយ៉ៃជាតិខេត្តមរាជូនលោកយាយតាកែកំសានអញ្ជើញស្រីស្រស់កំឡោះថ្ងៃចោមគុណក្នុងចំណោមល្អភូមិឋានជាញស្រីស្រស់កំឡោះចោមគុណក្នុងចំណោមល្អភូមិឋានសំរឹកសំរៀងនាងយ៉ៅម៉ាគួចចិត្តចង់បានជាគូគាត់ផងថាតាមិនរួចរំភើព្រឺព្រួចដូចក្រណើលាប់លឺបងសមិនស្មានថាបានបងហើយលើអរពមានបាត់ពាក្យខោមានពាប្រេងកើតមកជាស្រីសំដីតិចមិនយល់ល្បើយល្បែកពាកលលេងលឺបងលឹងអួតឈួតបងវិញសបា
ងអីព្រមស្មោះនឹងអីប្រុងបងគ្រាន់បានជាគូច្រៀងផ្ដងផ្ដងអូនស្ដាយកំឡុងបងសុំខាងលើអាយ៉ាលេងផ្លែមិនទាន់នៃផ្កាសលបាយអាចខ្លាមុខដូចក្លឹកអាយ៉ាអាយ៉ាលេងផ្លែមិនទាត់ផ្កាសក់លបាយអាចខ្លាមុខដូចខ្លឹងកំពុងពេញណាស់ចាស់ប៉ុណ្ណឹងពេលណាអូនខឹងកាន់ទៅស្អាតកន្ត្រេតត្រេតណើយរៀងកន្ត្រូលចង្កេះរៀងរលធុងប្រេងកាតរៀងដូចដឹកដឺតឿខំខ្នាតប្រញ្ញាអូនឆ្លាតដូចឆ្លុះស្រុកចំអន់ចំអកអូនទុកដូចជាប្អូនរួមតងសក់នៅមកចាំវិញចំអែចំអន់ចំអកអូនទុកដូចជាប្អូនរួមតងសក់កុំឆ្លោះប្រកែកបែកសម្បុកឈឺជួលចាប់ចុកតែសាច់អែងមកពុជពងពេញជាមនុស្សសេចក្តីត្រូវខុសចាំចាំងស្ដែងកាត់មកកាយពុជពងពេញជាមនុស្សសេចក្តីត្រូវខុសចាំចាក់ស្ដែងកុំមើលងាយគេអត់គិតក្រែងលើកតែខ្លួនឯងថាក្រន់បាយ៉ាងថាផ្លូវវាយកំបោះងៃបង្រៀផ្លូវត្រង់ក៏បីដែរចាស់ថាផ្លូវវាយកំបោះបង្រៀផ្លូវត្រង់ក៏បីដែរគុណលោកបុរាណបានសរសើរដំណើរដំណើរពីបបពេភាសិតមួយទៀតបានឆ្លាថ្លែងថាបើចេះឯងក្រែងចេះគេហេតុនេះអូនស្រីកប់បីគ្នាកុំខឹងកុំជេរនឹងបោកអីមិនហ៊ានចេះស្ដីប្រមាថនៃប្រុសពាក្យថាប្រាច់ឯងក្រែងប្រាច់ទេសូមបងរីងរេរៀបរាប់ចង់មានន័យយ៉ាងណាកាត្រូវខំអ្នកត្រូវបណ្ដុងយ៉ាងណាអដាតនប្រលូណាត់កំមីនៅស្ងៀមអេអើអងើយលើកពីទំនៀមរឿងប្រេងខ្មែរជាតឹកតាំងយ៉ាងណាដែរបំបែបំបែកចែកសន្នើដាអេឆំម៉ៃឆំឆើតកាត់លើដីសតដូចសំឡីម៉ត់ដូចយ៉ាតអើយពូញុំតែចាក់បងអើយពូញុំឆោបម៉ៃឆ
ឆំឆើតកាត់លើដីសតដូចសំឡីម៉ត់ដូចចាស់ហំអាយឆំយងត្រង់គំនូមើលយូរល្អប៉ុនប្រមាណជាងសោកសាក់សួរគួររាប់អានបកមិនរំខានបានសប្បាយស្រីស្រងយឹកស្រួចស្រាវចង់ដឹងរឿងរាវផងទាំងឡាយបានជួបបាយស្រីស្រស់ចិត្តស្រួចស្រាវចង់ដឹងរឿងរាវផងទាំងឡាយបងសូមស្រស់ស្រួលទទួលកាយអធិប្បាយរៀបរាប់ផ្គាប់ចិន្តាតាមបីបញ្ជាក់ច្បាំងសេចក្តីលើករឿងស្ដីឲ្យបានពឹងស្ដាតាមបីបញ្ជាក់ច្បាំងសេចក្តីលើករឿងស្ដីឲ្យពឹងឲ្យស្ដាថាមានបរិមនៈសង្ហាទៅនឹងរៀបការប្រពន្ធនៃប្តីបណ្ដាអូនបងទៅសួរញាតនៅថាត់មិនឃ្លាតគ្នាឆ្ងាយអីកំឡោះពីអ្នកចិត្តអប្រិយក៏លេចឃើញស្រីគិតគ្នាថាស្រីនោះពេញល្អកំរោរោគចិត្តចង់បានមកជាសង្សាអាមនៈប្រមរៈឲ្យយាតត្រាទុកជ័យរទាំងគោបោមកសប្រាប់កលកិច្ចល្បិចកំបាំងក្រមលុកកសាំងវាចូលជ្រោកអើយសប្រាប់បាយកលកិច្ចល្បិចកំបាំងក្រមលុកកសាំងវាចូលជ្រោកវាពិតពុំបានស្មានចាប់ភ្នោកប្រពន្ធបានមកយើកមិនខានអាម្នាក់ទៅរកខ្ជិរទេសអាម្នាក់កិច្ចវេកបំពួតប្រានចិត្តដើមកសាំងតាំងតាមដានសង្សារពីប្រាណសម្រាប់ឈប់ហើយរត់ទាំងមកដល់វិញចេញមកបបួលឲ្យជ្រោកនៅក្រោមមកលុបរត់ទាំងងាយមកដល់វិញចេញមកងើងបបួលឲ្យជ្រោកនៅក្រោមមកលុបធ្វើជារតាក់នឹងមានុបប្តីប្រពន្ធឈប់ដោយសួរថានេះគេហៅថាជាអ្វីអ្នកសូមឆ្លើយបញ្ជាក់ឲ្យច្បាស់ថ្ងៃការបើអ្នកឆ្លើយត្រូវខ្ញុំនេះណាសູ່ចូលអាត្មាបំរើអ្នកបើសិនឆ្លើយខុសមិនត្រូវអ្វីអីប្រពន្ធការថ្មីខ្ញុំរួមរាក់អើយបើសិនឆ្លើយខុសមិនត្រូវអ្វីអីប្រពន្ធការថ្មីខ្ញុំរួមរាក់ហេតុនេះសូមគិតឲ្យបានជាក់យើងទាំងពីរអ្នកជាក់ភ្នល់គ្នាមកនេះមនុស្សម៉ាយឆ្នាំក៏គិតនៃថាអាយ៉ាប៉ះចំមនុកលេលីមនុកលើឆ្នាំក៏គិតនៃថាអាយ៉ាប៉ះចំមនុកលេលីយើងភ្នល់ដើម៣នឹងបាទវាធ្វើជាបំរើជំនួសដៃស្វាមីភរិយាឆ្លើយថាព្រមសំលមមឯងកុំកែតៃនេះគឺរត់ទិញប្រើរាល់ថ្ងៃនិស័យឯងត្រូវបំរើអញអនុគមួយឆ្លើយតបមកវិញ
នេះមិញមិនតាន់ដឹងឆ្នាំងចាញ់មួយឆ្លើយតបមកវិញនេះមិញមិនទាន់ដឹងឈ្នះចាញ់សួរម្ចាស់គេសិនណាសម្លាញ់ឈ្នះចាញ់អញមិនក្រឡាស់ឡើយអាចណោះណាយវាស្ទុះពលចន្ទលរួចពលឲ្យម្ចាស់រត់តិចឆ្លើយម្ចាស់ថាចន្ទលណាអ្នកកាយវាសួរបង្ហើយគ្រប់កន្លែងនេះនឹមនេះទូកនេះហៅត្រីនេះប្រែកនេះកង់ឬជាក់ស្ដែងមិនមែនរត់តិចដូចពាក្យឯងឆ្នេះកុំបងវែងពាក្យសន្យាប្រពន្ធផងឯងបានមកអញជាទីស្រឡាញ់ពេញចិត្តដែរប្រពន្ធផងឯងបានមកអញជាទីស្រឡាញ់ពេញចិត្តដែរកុំតូចចិត្តអីស្រីសង្ហាគូព្រេងវាសនាពីអតីតមនុស្សជាប្តីមិនសុខអីចិត្តព្រោះត្បិតនេះគឺរត់តិចអីពិតសួររកចៅក្រមឲ្យពិនិត្យកាត់កាត់ក្តីមកដកទៀតអនុពវេទៅជួបចៅក្រមសោកលុយកាក់សំនឹងល្បិចស្នៀតអនុពវេទៅចៅក្រមសោកលុយកាក់សំនឹងល្បិចស្នៀតពេលបានសំណោកវាសោកទៀតចៅក្រមចំសៀតអយុធទេធកាត់ក្តីលំអៀងទៅខាងវាមនុបកំព្រាភ័យញាប់ញ័រចៅក្រមចង្រៃក្រឡៃពោយកខ្មៅជាសោមិនសុខចិត្តទេប្រាច់ឆ្នើបដឹងរឿងពីដើមនឹកអណិតសុភាតំសាយមួយប្រាច់ឆ្នើបដឹងរឿងពីដើមនឹកអណិតពលថាមនុបឈប់សសិតចាំខ្ញុំកាត់សាជាថ្មីទៅសួរចៅក្រមនោះវិញថារឿងហេតុម្តេចម្តាសូមលោកស្ដីចៅក្រមថាភ្នាល់ដាក់រូបស្រីដើម្បីបានធ្វើជាប្រពន្ធអើយសាយសួរថាឯណាមួយអើយសូមឲ្យលោកជួយកំធុញត្រន់សាយាយសួរថាឯណាមួយសូមឲ្យលោកជួយកំធុញត្រន់តើនៅត្រង់ណាថាប្រពន្ធចៅក្រមក៏អីគុណជាងអល់ថានេះហើយគេហៅថាប្រពន្ធទន្សាយស្ដីផ្ទន់គេហៅស្មានេះគឺជាដៃនេះជាងកាតាកន្លែងណាជាប្រពន្ធថាគេដាក់ខាងខាងចៅក្រមអាយតល់ប្រាច់ឆ្លៃលែងរួចមុខដូចចោលួចម្ចាស់គេតន់ចៅក្រមអាយតល់ប្រាច់ឆ្លៃលែងរួចមុខដូចចោលលួចម្ចាស់គេតន់ដំបងលួចបានធ្វើរឹកក្រន់ដល់ម្ចាស់គេតន់ខ្មាក់កន្សាយនេះហើយអូតណាយលោកឲ្យក្រែងគំគិតប្រាច់ឯងល្អឆាតឆាយត្រូវគិតគំនិតគេទាំងឡាយអាចល្អក្បោះក្បាយប្រសើរជាងចៅក្រមកំប
បាត់បែនពេលបានសំណែនកាត់ពងវៀងមានយ៉ាងទៀតណាយចៅក្រមកំបាត់បែនពេលបានសំណែនកាត់ពងវៀងត្រូវយកយុទ្ធធរជារូបរាងលុបលៀងមានច្បាប់នៅជ្រងោមុនក៏លេនសេនបាត់មុនដូកាត់សៃហាឡូអេមុនតលេនសេនណបាត់មុនដូកាត់សៃហាឡូជាល្បិចចៅក្រមតសន្ធោទាំង4បុរាណលោកបានស្ដីមិនអង្គចិត្តនៅពៅព្រលឹងអូនឆោសញ្ជឹងគិតរឿងអីរលឹកទៅកូនឬនឹកប្តីបានជាស្រស់ស្រីអូនឆោភ្លឹកកែបងជ្រៀងបាល័យហោដោយទឹកខ្ញុំគិតមិនមួយត្រឹកណឹកមិនណាអខើញបងបងត្រៃសម្រាយស្មានៃយ៉ាងណាដែលសូមអញ្ញាអញ្ជើញពីលោកបាច់ចៅក្រំតាមកុំវិញរៀបរាប់បងបាយស្រីបើមើលភ្លឺបាក់ទៅស្រីអូនយល់ខ្លាំងអីអើអើយសល់ខាន់លោកបាច់ចាំមិនដែលលឺព្រមស្ដាប់ស្រីអូនយល់ខ្លាំងសល់ខាន់លោកបាច់ចាំមិនដែលលឺឬទាំងពួនគៀតថាមានជាគឺសូមជួយបំភ្លឺក្រាន់ចាងាអាចារ្យអស្រង់តងវងទំនោកណាស់ចង់ដឹងល្បិចចាំងរាប់សិបឆ្នាំអើយអស្រង់តងវងទំនោកណាស់ចង់ដឹងល្បិចចាំងរាប់សិបឆ្នាំដំបងលើកពាក្យក្រំងុយផ្ដាំបើចង់ចេះចាំសូមកត់ត្រាអាកូនអើយបើមានយុគអើយមានសាក់ពងខ្ពស់ក៏ព្រះឆាយកត់ថាកូតងាយបើមានយុគមានសាក់ពងខ្ពស់ក៏ព្រះឆាធ្វើធំធ្វើថៃមន្ត្រីត្រាប្រលួងអកញ្ញាសាលាកងសៃបើកូនរៀនចេះច្បាប់បរាំងកំភ្លេចសេចាំងកតញ្ញូខន្តីកុំឆ្មាងហួសមៀតភ្លេចញាតប្រុសស្រីជំនុំកាត់ក្តីយកឧបេក្ខាកុំកាន់សេនបាត់សីហឡូកុំកាន់លោភោតោសោមោហាកុំកាន់សេនបាត់សីហឡូកុំកាន់លោភោតោសោមោហាកុំទុងអភៀនកុំឃ្លានផឹកស្រាកុំស្អប់ខាងណាសេចាយកត្រង់កប់បីកូនលួងលោមពិសោតកុំឆោឲ្យឆោតបញ្ចូលឲ្យបង់ឲ្យបែកឲ្យបាត់ពាកសັດពាកសង់កូនឯងចិត្តចង់នំរងស្មារតី
ះព្រះកំភ្លើផ្លត់សាំងធ្លាក់អវិជ័យកូនកំមាយផ្លត់ផ្លើតឃើញតែព្រះកំភ្លើផ្លត់សាក់ធ្លាក់អវិជ័យកាន់ថតទស្សពិតរិទ្ធរាសីគបពីលោកីដល់បរលោកនាយកូនណៃអ្នកក្តីបីដូចភ្លើងកំកាត់ទៅជើងមកខាកមើលងាយចៅក្រំជាទឹករលឹករំលាយកំជេរកំវាយបង្ខំខុសកែងកំជាចោលលួចចោយផ្លន់រីចោលស្ម័គ្រស្មន់ស្រីនិងប្រុសរីចោស្ម័គ្រស្មន់ស្រីនឹងប្រុសកុំស្អប់ខាងណេះបញ្ចេះខាងនោះលួងលោមបញ្ចោបញ្ចូលចិត្តក្តីមិនត្រូវកូនដុតកាន់តែក្តៅបើឃើញគ្នាខ្លៅប្រាជ្ញាខ្លីកុំឃ្លានប្រាក់ប្រុសបន្តុកស្រីបើចេះច្បាប់ថ្មីកុំបីចោលចាស់កើយរីច្បាប់កុំពួតជួនបាលីបងប្រែសេចក្តីឲ្យបានច្បាស់រីច្បាប់ទៅពួតជួនបាលីបងប្រែសេចក្តីឲ្យបានច្បាស់មុនតលេនយ៉ាងណាខ្លះល្បិចចៅក្រុមចាស់យ៉ាងនេះឯងចៅក្រុមត្រូវចេះពិចារណាថ្លឹងថ្លែងហេតុការតាមជាស្ដែងសន្សំសន្សំកុំកញ្ឆក់កញ្ឆែងដូចទឹកវាតែងហូររឹមរឹមប្រាំងស្រះលមមការប្រើប្រាំងទីសង្ឃឹមម៉ែកំពេញលោកផ្លុកត្រពាំងស្រះលមមការប្រើប្រាស់ទីសង្ឃឹមចៅក្រមសម្រេចមិនបាច់ផ្ទឹមញញឹមត្រឹមត្រូវអិតមុខមីទីពីហៅល្បិចសេនបាត់កំណត់ដូចខ្លែងតែងរំភៃហើយឆាបកូនមនដោយបងព្រៃឱកាសលោកលីឆក់ឲ្យបានល្បិចមុនលោកកត់ជាទី3បងសូមប្រាប់ស្រីស្រស់កល្យានល្បិចកង្កែបលោតជាដើមដានលោតផ្លោតឈប់ខានផ្ដើមលោតទៀតឯងសំសៃហឡូជាទី4ជួនចំសៃហាំងបញ្ចេញស្នៀតសំសៃហឡូជាទី4ជួនចំសៃហាំងបញ្ចេញស្នៀតសន្ធប់មករឹកផងដោយសៃហានៀតគូគៀតពេលបានទឹកតាំងគ្រប់ប្រាច់ព្រឹត្តតែល្បិចពាកបល័យសម្រាយសក្តីគូគោរពចៅក្រមចំណាំចាំជឿសុខកាត់ក្តីថ្ងៃយប់យុទ្ធតែធោះផកប្រឆោមនិមលយល់យ៉ាងណាអើយពាកពេចខ្លឹមសាររបស់បងពាក្យពេចខ្លឹមសាររបស់ងៃបងមិនបានវែងឆ្ងាយស្រាយចំណកលុយលបងចៅក្រមសំទាំង4អើយយ
ើងគួរថែទាំឲ្យមមុនត្រែងជួនជំនួយជួយច្បាប់មើលថ្មីយ៉ាងទៅមិនថាប្រយោជន៍នឹងទៅជាងមាត់ទំនេរស៊ីជែកយកចិត្តអើយ៉ាងទៅមិនថាប្រយោជន៍ទៅជាងមាត់ទំនេរស៊ីជែកចិត្តមួយយ៉ាងទៀតខ្លងឃ្លៀតជាបាលីពាក្យជួនហើយក្លៃស្រួលចាំមកទៀតតលៀននៃសេនបត់មុនដូចកត់ស្័យហាំងមៀតមុនតលៀនសេនបត់មុនដូចកត់ស្័យហាក់មៀតអូនខំទំទិញមិនឲ្យឃ្លាតជ្រៀងជួនមិត្តញាតិស្ដាប់បណ្ណាអតមុនតលែនសែនបត់មុនទូកត់ស្័យហាក់ណាអាលោមុនតលែនសែនបត់មុនទូកត់នៃស្័យហាក់លោខ្ញុំខំទំទិញមិនមែនជាប់ប្រងថាចឹងឯងក្រែងចឹងណាអីគេភ្លាមសួរផ្លែតប្រយ័ត្នកើហេតុក្នុងតលែអាយ៉ាប្រាប់ភ្លាមលោចាំផ្លែតប្រយ័ត្នកើហេតុឯក្នុងទុតិតែដល់ពេលភ្លេចបតិចជេរទុកមាត់ទំនេរនិយាយដើមខ្ញុំម៉ែកូនសឹកច្រអូសមិនទុកគ្រូថាមិនគិតគូជួយប្រមុំម៉ែកូនសឹកច្រអូសមិនទុកអីគ្រូថាមិនគិតគូជួយប្រមុំការពិតខ្លួនឯងតែកជ្រៀមច្រំសុភោតូចធំពុំសំភីឃើញប្រាច់គេខ្ពស់ហួងពីខ្លួនកើតចិត្តគុំគួនយកអគីដុតឆេងរិចរិលខ្ទេចគុំពីវាទីចង់បានតែគេឈ្មោះកាយមិនតែងកំបិចឡើងជាចាងជាជិងជាជែកឆ្លោះកែខ្លួនចេះមិនតែងកំបិចឡើងជាចាងជាចេះជាជែកឆ្លោះចេះកប់ពពកយកកំពុងបន្ទាបបន្តគេទូទៅបើចិត្តចង់ចេះកុំជាចាងគួរលើកដំកាំងប្រាច់ទុកនៅបើធ្លុយនាំធ្លាក់នរុជ្រៅមនុស្សមនុស្សឲ្យបាបពីព្រោះមាត់មានដូចជាទៀងពុតតខុសសាអាងចេះសត្រាកំពីស្ទាត់ទៅមានដូចជាទៀងពុតតខុសសាអាងចេះសត្រាកំពីស្ទាត់វិចេះលើសគ្រូរបស់គាត់រងទោសទៀងទាត់ទរណកម្មប្រដូចនិទានតែប៉ុណ្ណឹងបងប្អូនរៀនចេះហើយចង់ចាំដូចផ្ដាំមួយឃ្លាជាពាក្យផ្ដាំដូចមានចំណាំចំណោតជួតទំនុកទរាមៀតប្រាជ្ញាចេះចែងបញ្ហាសត្រាក្បួនអ្នកចង់ចាញ់បញ្ហាសត្រាក្បួនទុកឲ្យនៅក្រោយដោះសំនួនបើគិតឲ្យមួតគួរឲ្យភ័យចំណោតថាសัตว์
បរោយខោអង្គុយមេឃពោស៊ីផ្លែជ្រៃបរោះខុសជ្រុលគ្មានលោកភ្នៃបង្គោកបីទាំងមេយកូនបរោះម្នាក់ទៀតឡើងតាមឈើបេះផ្លែខាងលើចែកបងប្អូនស៊ីឆ្អែតបន្តិចភ្លេចគល់សូនបរោះម្នាក់បានកូនភ្លេចគុណម្ដាយចំណែកនិកអើយគួររិកឲ្យចិត្តកុំគិតឆ្ងាយចំណត់ទាំង3ចំណែកនិកគួររិកឲ្យចិត្តកុំគិតនៃឆ្ងាយកុំស្ងល់នឹងពាក្យពលអត្ថទីបាយប្រឹងគិតដោះស្រាយប្រាជ្ញាស្រាប់ទៅរស់អីទៅរស់ម៉ែទេបងអូនមិនចង់ឃ្លាតទីបងទេណាបងបើមិនចង់ឃ្លាតទេទៅឯណាទៅវិញចុះអញញឹមចង់ទៅឲ្យកាន់តែជ្រួញត្មងជ្រួញមិញនេះអញញឹមជីបមកបងជីបទៅសំម៉ែចាមកបងឯងភ្លីហ្នឹងណាភ្លីតាំងពីក្នុងពោះម៉ែមកនោះស្រស់អីស្រស់ខ្ញុំគិតលាសិនហើយណាបងបានអញ្ជើញណាដូចគ្មានអាឡោះអាឡៃអីសោះមកឡោះចំហើយនេះណាអត់ជើកជើអូនឯងមិនសមអាយដាដីតកៀកកាយស្រីថ្លៃសំណាក់នឹងដប់ឡើងមិនសមដាដីយុតកៀកកាយស្រីថ្លៃសំណាក់នឹងដប់ឡាននោះជាតិនេះងាយជាតិមុខប្រាថ្នាជួបកល្យានពីប្រាតឲ្យបាតជាគូនិងអើយស័យចាប់ដូចគេពុតនួយសាច់អូតសមត់កៅអើយដោយសំលៃសាច់អូតស្អាតតែចាំបងគុនមើលអញចិញ្ចើមដូចគេពុតសាច់អូតសមត់ដោយសំឡៃបបងចាប់ជាតិឋានទេវតារដ្ឋានអង្គវិជ័យសំគៀងក៏ស្រីកៅអើយអើយមូលអើយគ្នាបតារអាវិជ័យអូនមិនទៅបងអ្ហ៎ឯងកុំឲ្យទៅនីអីចឹងវិញណាទៀតនីងាយថ្លៃអើយមិនបានជួបគ្នាកុំងារប្រាថ្នាចាំទៀតក្រោយអើចង់អើកែថាយសន្តានអើយបងឲ្យអូនលាអ្នកកំអើលោះអើយ